น่ะนั่งไหลมือเช่านั่งมองให้ไหลมือเช่าต้องมีกรรมอะไรเมียนบ่งใช้บ่งใช้จ้ะเมื่อใช้เมายังเมื่อเมาเมาบ่าแล้วก็กระปงใช้จ้ะกรรมราบาทกระปงใช้กรรมราบาทกระปงใช้กรรมราบาทอะไรนี่ฮะบาทคือเนื้อพุงกราโก้สังกัดลมแม่เล็บมุ้ยបាទអានេះដូចជាម៉ោងផែម៉ោងម៉ែម៉ោងម៉ែរំដប់ចឹងហ៎បាទឥឡូវកំពុងតែឆែកបងប្អូនកំពុងឆែកកាមេរ៉ាបាទទៅមើលខាងIT គាត់កំពុងឆែកកាមេរ៉ាបាទទៅមើលបងប្អូនចាំឲ្យចំជួយប្រយ័ត្នប្រយែងទាំងអស់គ្នាបងប្អូនដោយសារឥឡូវចោលច្រើនឥឡូវចាប់ពីដូចជាប្រមាណក្នុងចាប់ពីឆ្នាំ2023នេះគឺចោលច្រើនមែនតើបងប្អូនគឺមានទាំងឆក់មានទាំងលួចមានទាំងកាប់ប្លន់បាទមានទាំងធាក់យកបាទឥឡូវបងប្អូនមែនគាត់ខ្លាចអាមែនតើដោយសារមានចោលច្រើនមែនតើបាទឥឡូវនេះគឺសំបីតាអានេះលួចទាំងថ្ងៃហ្មងប្រិមិត្តបាទគឺលួចទាំងថ្ងៃលួចតាំងពីម៉ោងម៉ាត់10ណែឥឡូវលើម៉ោងនេះម៉ោង71ហើយបាទហើយយើងដឹងបាត់ហ្នឹងបាត់ម៉ោងម៉ានបងដឹងបាត់ម៉ោងម៉ានយើងអើយើងដឹងថាបាត់ទេដឹងហើយបន្ទុះមិញដែរដឹងទុំដឹងបន្ទុះមិញទេអញ្ចឹងម៉ូតូនឹងបាត់តាំងមកមិនដំដប់អញ្ចឹងមិនដប់ជាងឯទីជួយហ្នឹងមកដំដប់ជាងបាទអូលើម៉ូតូបាត់តាំងមកដំដប់ជាងនោះហើយលើហើយយើងទុំដឹងមិញបាទហើយដោយសារជាបាទប្រិមិត្តគឺថាបាទដោយសារយើងតំបន់នេះគឺតំបន់ផ្ទះជួលបាទប្រិមិត្តគឺតំបន់ផ្ទះជួលដល់អញ្ចឹងទៅធ្វើយើងក៏មិនមែនចាប់អារម្មណ៍ទេថាមនុស្សនៅនឹងទាំងអស់យើងមិនចាប់មានស្គាល់ទាំងអស់ទេតែថាគាត់ផ្ទះជួលមានចិញ្ចមានចូលបាទផ្ទះជួលមានចិញ្ចមានចូលដល់អញ្ចឹងយើងក៏មិនបានចាប់អារម្មណ៍អ្នកណាជីចោលអ្នកណាជីមិនចោលទេបានតែដល់ថាចោលវាមកបន្លំដូចជាធ្វើទេផ្ទះជួលទេអញ្ចឹងហើយយើងត្រូវមានការប្រុងប្រយ័ត្នទាំងអស់គ្នាបើមិនដូច្នេះទេគឺវាមានការខាត់បងបាត់បងរបស់ប្រសិទ្ធភាពរបស់យើងអញ្ចឹងបាទហើយផ្លាក់លេខម្ដងមិនចេញមួយបាទហើយផ្លាក់លេខប្រិមិត្តគឺផ្លាក់លេខមានអីទេផ្លាក់លេខអាដាមមានជ័យបាទ1E4471បាទ1E4471បាទគឺគ្រប់ជ័យអាដាមមានជ័យម៉ូតូដែលចោលលុយហើយគឺ020ម៉ាន022បាទប្រិមិត្តគឺ022បាទបាទបងប្អូនបានឃើញអាចនឹងសមត្ថកិច្ចអាចឃើញអាចកាក់ស៊ូគាត់ដោយសាររំពេញវិជ្ជាអដោមានជ័យគឺមានយូរមានតែមួយណាមិនងាយណាបាទគឺអដោមានជ័យគឺអដោមានជ័យអដោមានជ័យបាទគឺផ្លាក់លេខអដោមានជ័យគឺ1E4471បាទគឺនិយាយទៅវាកម្រ4474 មិញដាក់4471មែនទេ4474បាទគង់ទេចោលមកលុញតោតរេះនឹង4474បាទអដោមានជ័យអដោមានជ័យគឺ4474បាទគឺផ្លាក់លេខបាទគឺ1E4474បាទគឺបងប្អូនបាទបងប្អូនអាចឃើញអាចកាក់បាទអាចទលីអាចកាក់ហើយនឹងធ្វើបាទហើយកាក់នៅផ្លៃណាអាចមកតាក់តងខាងសង្កាត់គីឡូម៉ែត្រលេខ6គឺបាទគឺតិចក៏ដាក់ពាក្យបណ្ដឹងហើយដោយសារគាត់បាត់ម៉ូតូរបស់គាត់ឥឡូវគាត់កំពុងឆែកកាមេរ៉ាតើអ្នកណាដែលយកបាទហើយគឺនឹងខ្ញុំនឹងបង្ហាញតាម
ផេករបស់ខ្ញុំទៀតបាទឥឡូវកំពុងឆែកបាទដោយសារយើងកំពុងតែឆែកកាមេរ៉ាបាទបាទឥឡូវមិនដឹងយ៉ាងម៉េចយ៉ាងណាទេបាទ0មែនច្បាស់ប្រាក់លេខ0និយាយទៅលេខ1044ទៅអើយបាទ1044មើលវាទីទៅតាមប្រាប់ហើយវាទីដល់ឈុំបាយទៅវិញហ្នឹងអើទៅវិញអាមក8ហ្នឹងមក8ហ្នឹងអញ្ចឹងពីណាថាពីអាយសំណងទៅពីណាទៅប្លែកតាមទីតាមលោកមកទៀតមកអញ្ចឹងមកអាយតាមបាទឥឡូវប្រិមិត្តឲ្យកុំកំពុងកែបាទមកឲ្យតោទៅស្អីញ៉េមកលេងតោពីណាមកយាយមែនទេអានេះវានេះអានោះ018តែគាត់ថាវាជីទៅជាមួយគ្នាបើថាអ្នកសំណងមែនទេមើលសិនទៅហ៎មិនចឹងទេទេគេមើលមិនថាជីម៉ូតូពីអៅសំណងខ្ញុំថាជីអៅពីអៅសំណងមែនប្តីមេដាទេហ្នឹងអាប៉ុន្តែ018ទេប្តីមេដាអូអូអូតែមិនខ្ញុំទិញទិញលាជាមួយម៉ែជ្រូកមិញនេះបាទឥឡូវបងប្អូនយើងកំពុងតែឆែកបាទឲ្យឆែកកាមេរ៉ាមើលឲ្យខ្ញុំក៏មិនទាន់បានទៅដល់កន្លែងកាមេរ៉ាច្បាស់លាស់ដែរបាទមកប្រហែល K ឡើងលុតរត់អស់ហើយមែនទេអឺអូខេម៉ាក់ម៉ាក់អូខេឥឡូវឯងពុកទៅជួបឡាយទៅចាំតិចទៀតឯងនឹងទៅទឹកម៉ាក់ហ្នឹងអឺអរគុណបាទហើយឌឺបាទសូមបញ្ជាក់ប្រិមិត្តបងទីបាទគឺសូមបញ្ជាក់ប្រិមិត្តបងទីគឺនៅនឹងភូមិក្រោមគោសង្កាត់លោម៉ែលេខ6គឺនៅផ្ទះជួលបាទក្រុមផ្ទះជួលផ្លូវបឹងឈូកហ្នឹងបាទគឺចេញដល់ឥឡូវនេះកំពុងតែចែកញែកដោយសារកំពុងតែឆែកកាមេរ៉ាដើម្បីឲ្យច្បាស់លាស់ថាថាម៉ូតូវាមាន2ឥឡូវនឹងមួយយកតែមួយទៀតនឹងនឹងអ្នកណាគេជិះចឹងមកដល់ប្រិមិត្តដល់កំពុងតែឆែកបាទពេលតែឆែកគឺខ្ញុំបង្ហាញនឹងតាមកាមេរ៉ានឹងតែម្ដងតាមមើលនេះនឹងតាមដកបាទហើយឲ្យឲ្យស្គាល់មុខឬមួយមិនស្គាល់ក៏មិនដឹងដែរប្រហែលគឺតាមចាំគេឆែកកាមេរ៉ាសិនដោយសារតែមានការភ័យខ្លាចរបស់បងប្អូនជឿរត់ឥឡូវនេះវាធ្វើឲ្យបាត់ម៉ូតូមួយគ្រឿងបាទកំពុងតែឆែកបាទហើយនឹងម៉ូតូនេះដូចជាបងរំលោះគេផងប្រិមិត្តនៃម៉ូតូបាទមិនចាំតោនឹងអីនឹងហើយនាំចាំតោណែម៉ាសុំសុភាពទៅចាំតោគីឡូបានតោវិញណាហ្នឹងហើយហេតាឃើញគេស្រែកហៅហើយតែឃើញស្រែកហៅហើយតែឃើញគេប្រាប់ហើយម៉ាតែឃើញហើយម៉ូតូនឹងត្រូវម៉ូតូនឹងបងមលាស់ឬមួយម៉េចបងមលាស់ទៀតបាទម៉ូតូឬបងមលាស់ទៀតប្រិមិត្តបាទហើយគ្នាតម្រុំនឹងបានម៉ូតូមួយមួយជិះបាទមើលគឺមិនងាយទេប្រិមិត្តគឺមិនងាយទេដល់បានម៉ូតូមួយមួយជិះហើយឥឡូវគ្នាថាអត់លុយអត់កាក់គ្នាទៅចិត្តពេញបងមលាស់បាទហើយតែសុំយកមិនពីហោកន្លែងខាងខ្ញុំចាយតែនៅហ្នឹងមិនថាទេតែថាចាំមកគេដាក់ឲ្យគេមកតាំងទេតែទៀតហ្នឹងឲ្យយើងដាក់ឲ្យគេតាំងទេតែបើមានបញ្ហាអីឥឡូវគេឆៃមើលទៅដឹងថាឥឡូវទៀតទៅក្រុមហ៊ុនទៅក្រុមហ៊ុនមើលសិនហ៎
ហើយបងបងប្រចាំតោអីអូយសុំប្រចាំតោតិចហើយតោតិចមួយឆ្នាំហើយបងមួយខែហើយបងតើបងលោកបានមិនទៅបាក់ពីខែបងបងលោកទៅបាក់ពីខែផងហើយបងធ្វើអីបងធ្វើអីសំណងសំណងណាបងធ្វើគឺសំណងហើយគាត់ទិញលំទាន់បាន2ខែផងបងប្អូនហើយឡើយបាត់ម៉ូតូគាត់បាត់ទៀតហើយបាត់ឲ្យ022បាទតូថ្មីផ្សេង022ឡើយបាត់ឲ្យគឺនំរំកេះជួលនៅនឹងអាសង្កាត់គីឡូម៉ែត្រលេខ6នឹងបាទគឺមានអូនៅម្ដុំកេះជួលបាទនៅម្ដុំកេះជួលនៅភូមិក្រៅគោសង្កាត់គីឡូម៉ែត្រលេខ6បាទតាមបណ្ដោយអាផ្លូវចូលរោងចក្រកែស្បើនឹងឥឡូវមើលបងប្រុសឲ្យគាត់បាត់ម៉ូតូបាទតែបាត់ម៉ូតូដែលឥឡូវកំពុងឆែកកាមេរ៉ាហើយយើងឆែកកាមេរ៉ាបានតែឃើញមុខទេប្រិមិត្តនឹងថាយើងទៅចាប់តែអីណាតែសង្ឃឹមតែលោកប៉ូលីសដែលបានគាត់មានបានឃើញភិនភាកដូចតែដែលចាំមើលបង្ហាញទីបង្ហាញដែលកាមេរ៉ាបាទមានតែសង្ឃឹមបងខាងសមត្ថកិច្ចដែលបានឃើញផ្លាកលេខម៉ូតូបាទឧត្តមមានជ័យឧត្តមមានជ័យគឺមួយអេច4474បាទគឺផ្លាក់លេខបាទ14474បាទបើបងប្អូនបានឃើញអាចកាក់ស៊ូនោមគាត់បានបាទគឺដោយសារម៉ូតូនៅទីក្រុងភ្នំពេញបាទម៉ូតូទីក្រុងភ្នំពេញយើងមិនសូវមានឧត្តមមានជ័យទេបាទតែបើឃើញដូចពីភិនភាកម៉ូតូពណ៌ខ្មៅទេបាទម៉ូតូពណ៌ខ្មៅគឺឧត្តមមានជ័យបាទគឺ 1H គឺ4474បាទគឺអាចខាត់ស៊ូនោមគាត់បានបាទហើយនឹងតាកតងខាងសង្កាត់លោកម៉ែលេខ6ហ្នឹងក៏គាត់នឹងអាចនឹងហៅម្ចាស់ដើម្បីខ្លួនតែម៉ូតូបាត់ហ្នឹងអាចទៅជួបគ្នាផ្ទាល់បាទហ្នឹងហើយហេតុដល់អញ្ចឹងមិនដឹងថាយើងឃើញឬមិនឃើញទេមានសង្ឃឹមនៅលើខាងបងប្អូនសមាជិកដែលបានឃើញបាទឬមិនបានឃើញបងប្អូនជាប្រវត្តិយើងក៏ដោយបើអាចឃើញចែកដន់នៅកន្លែងណាមួយអាចនឹងខាត់ឈប់គាត់បាទខ្លាចតាវានឹងវាយកម៉ូតូទៅដល់វាដោះផ្លាក់លេខដោះអីចឹងទីយើងពិបាករកណាតែបើឃើញផ្លាក់លេខភិនភាកដូចតែដែលខ្ញុំផ្សាយនេះសូមអាចបងប្អូនអាចខត់បានបាទអាចខត់បាទហើយនឹងតេតតងខាងខ្ញុំក៏បានបាទហើយតេតតងខាងសមាជិកក៏បានតិចគាត់នឹងដាក់ពាក្យប្រដឹងបាទបាទហើយនេះគឺមិនថាថ្ងៃឬយប់ទេបាទគឺវាចោលជាវាឆ្លៀកអាកាសពេលដែលបាទចោលវាឆ្លៀកអាកាសពេលដែលវាគឺមើលទៅឃើញនេះស្ងាត់វានឹងយកតែសង្ស័យឲ្យឈុតដាក់ចូលអាកាសបាទដល់អញ្ចឹងហើយយើងមានតែការប្រុងប្រយ័ត្នពីអ្នកគ្នាទេបាទប្រិមិត្តបាទនៅកន្លែងនឹងវិញម៉ូតូមិនប្រាទីមើលឃើញម៉ូតូមិនដាក់ឡើងនឹងបើគេម៉ូតូក៏ថាដាក់ទៅនេះហើយដាក់ហ្នឹងក៏អត់ឃើញទេដាក់មុនយកខ្មែងទៅហ្នឹងអាហ្នឹងមុនបាត់ទេអឺមកជឿគេក៏ដាក់ណាម៉ូតូដាក់ឡើងទៅហ្នឹងឡើងចាស់ជាងមកចាអស់ទៅហ្នឹងព្រមអត់ដឹងឯងម៉ូតូដាក់ដាញ់ណាអឺយើងមើលថ្ងៃទី8មើលចាប់ពីម៉ោង10ដល់ម៉ោង8 9មើលរហូតមើលទៅពេលវាពេលថ្ងៃពីចូលវាពេលចូលពេលណារកមើលចាំឡានទៅទៅហើយឡើងឯងតែអ្នកពេលចូលគឺនេះ
បាទបងប្អូនជួយចែកបងប្អូនជួយចែកជួយចែកឲ្យបងប្អូនបានដឹងទាំងអស់គ្នាបាទដោយសារជាម៉ូតូបាត់បាទនឹងផាត់ម៉ោងមិន10បាទមិន10ជើងនឹងបាទជួយម៉ូតូម៉ាក់សង់បាទម៉ាក់សង់ឧដមមានជ័យបាទ 1x បាទ 1x 4474បាទបងប្អូនបានឃើញបាទបានឃើញបងប្អូនអាចខុតទុកបានបងប្អូនមកបងប្អូនបានឃើញអាចខុតទុកបានជួយសែផងជួយសែផងបងប្អូនជួយសែផងដើម្បីទូទន់អ្នកក្រេតយើងបាទបាទឥឡូវនេះបាទខ្ញុំគង់តែបាទបងប្អូនគាត់ដូចថាអ្នកដែលបាត់ម៉ូតូនេះគាត់គង់គង់តែសោកស្ដាយមែនតើដោយសារម៉ូតូទម្រាំនឹងទិញបានមួយមួយហើយណាមួយគាត់មិនមែនទិញទេគឺគាត់បាំងមលុះទៀតបាទហើយនៅគាត់ហើយបងប្រុសដែលគាត់បាត់ម៉ូតូនឹងគឺគាត់ធ្វើការសំណងបាទបងមលុះបាទឥឡូវនឹងបាត់ម៉ូតូបាត់ទៅហើយបាទគឺនៅម្ដុំចេះជួលយើងបាទហើយនេះហើយចៅបាទគឺចៅគឺសម័យលើនេះមិនថាយុគមិនថាថ្ងៃទេឲ្យតែមានអាកាសគឺវានឹងយកហើយបាទអញ្ចឹងមានតែបងប្អូនបាទគឺមានការប្រុងប្រយ័ត្នទាំងអស់គ្នាបាទចៅមិនមែនថាវានេះតែឃើញតំណងយកហើយលឿនណាស់គឺចៅបាទមួយតា1នាទីឬ5នាទីយ៉ាងយូរគឺយកបានហើយបាទអញ្ចឹងមានតែបងប្អូនបាទនេះកំពុងគាត់កំពុងតែរោមិននឹងហារោឃើញឬអត់ទេបាទប្រិមិត្តគឺមិនបាទកំពុងតែឆែកកាមេរ៉ាមិនបងបងឆែកកាមេរ៉ាឃើញទេបងបងនៅទេគាត់ឆែកកាមេរ៉ាហ៎គាត់ចតមុខគាត់ចតមុខហ៎ហ្នឹងហើយអត់មានទៅយកបាទបាទនេះបើឃើញខ្ញុំនឹងបើឃើញខ្ញុំនឹងនឹងម៉ូតូហ្នឹងនេះម៉ូតូនេះបាទម៉ូតូខិតភាពនេះបាទអូប្រិយឃើញបាទនេះម៉ូតូម៉ាក់អាលេខបាទលេខ4474បាទម៉ូតូម៉ាក់អាសងនេះគាត់ដាក់ឡៃនឹងហើយឡៃនឹងគឺម៉ោងបាទ10បាទគឺបងប្អូនគឺម៉ោងនេះគឺម៉ោង11បាទឃើញណាអូយបងប្អូនហើយចប់ហើយបងប្អូនសូមទោសអធិស្ឋានបងប្អូនសូមអធិស្ឋានដល់បាទណែណាណែណាណែណាហើយពីណាយកទៅអូយអាឡៃនេះបើសុំទោសប្រិយមិត្តភ្លាមសុំទោសសុំទោសគេខ្ញុំបាទអានឹងភ្លេចចូលនេះឥឡូវចូលឲ្យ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 ចូលបាទប្រិយមិត្តឥឡូវនេះគឺគាត់អត់ដឹងបាទគឺគាត់អត់ដឹងថាគាត់យកម៉ូតូទៅលាងបាទគឺគាត់យកម៉ូតូទៅលាងបាទបងអូនឲ្យខ្ញុំទៅបាទឥឡូវគាត់សុំទោសវិញណាប្រិមិត្តហើយខ្ញុំខំផ្សាយ
បាទខ្ញុំខំផ្សាយដើម្បីឲ្យគីឡូមានអ្នកណាឃើញបាទអ្នកណាឃើញឲ្យជួយកាក់ម៉ូតូដល់ឥឡូវគឺម៉ូតូនោះគឺរកឃើញហើយដោយសារនៅកន្លែងលាងម៉ូតូបាទដោយសារនៅកន្លែងលាងម៉ូតូឥឡូវខាងបាទបាទឥឡូវខាងឃើញឯងបង្កាត់ខ្លួនគេហ្នឹងហីហ្នឹងហីហ្នឹងណាអូច្រឡំបាទដូចដូចបាទដូចជាដូចជាលេខសាយជាមួយខាងសាពលមេនិយាយបាទយើងអត់ច្បាស់ហើយបើចឹងខ្ញុំសូមអធិស្ស្រ័យដល់បងប្អូនប្រជាពលរដ្ឋដែលបានតាមដានផេករបស់លៀងសុខខ្ញុំបាទនឹងក្រុមការងារទូតលេខរាជដល់ឥឡូវនេះគាត់នឹងបានបង្កោឃើញវិញហើយសូមអរគុណបាទជំរាបជម្រាបលាបាទសូមអធិស្ស្រ័យតាមផេកទូតរបស់យើងយើងខ្ញុំផងបាទសូមអរគុណដោយសារទូទស្សន៍ដោយសារគាត់គាត់យកម៉ូតូទៅលាងហើយមិនដឹងថាពងអាឆែកឆែកដល់ឆែកឆែកកាមេរ៉ាក៏ឆែកមិនឃើញបាទប្រិមិត្តសូមអរគុណបាទសូមអភ័យទោសបាទតាមរយៈភេកទូទស្សន៍នគរាជចាក់ទៅមុខបាទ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 សូមអរគុណសូមជម្រាបលាសាបាទសូមទោសសូមអធិស្ឋាន